ស្រុកខ្មែរយើងមានអាក្រមចង្រៃមកក្រមតើដើរប្រាប់បរទេសតើឲ្យផ្ដាច់ជំនួយពីកម្ពុជាកុំឲ្យទិញទំនិញពីកម្ពុជាហើយសូមដាក់តនកម្មកម្ពុជាចឹងគួយគួយគិតមើលបើសិនតែរោគចាក់ត្រូវបិទតើអ្នកណាស្លាប់មុនគេគឺគួយគួយអ្នកដែលទទួលប្រាក់ខែប្រចាំខែគឺនឹងត្រូវបាត់បង់ប្រាក់ខែចឹងគួយគួយត្រូវហ៊ានថ្កោលទោសអាក្រមនេះក្រមនេះព្រោះជាក្រមបំផ្លាញជាតិបំផ្លាញជាតិបើវាមិនមានទោសគាត់ជាតិទេតែវាក៏បំផ្លាញជាតិដែរបំផ្លាញជាតិអ្នកប្រឆាំងនៅស្រុកគេអត់ធ្វើស្រូចអ្នកប្រឆាំងនៅស្រុកខ្មែរទេអ្នកប្រឆាំងនៅស្រុកខ្មែរគួយគួយត្រូវហ៊ានឥឡូវប្រាក់ខែ200ដុល្លារប្រាក់ទាបបំផុត200ដុល្លារហើយគួយគួយធ្វើការបន្ថែមដែលមានអត្ថប្រយោជន៍ទៀតអត្ថប្រយោជន៍នោះប៉ុន្តែគួយគួយទៅគិតយើងចាប់ផ្ដើមពីរោងចក្រជាង60ជាមួយនឹងកម្មកប្រមាណជា 80,000 នាក់ហើយពេលនោះប្រាក់បៀវត្តរៀមច្បងរបស់យើងគឺត្រឹមតែ40ដុល្លារទេឥឡូវក្មួយគួយឡើងមកដល់200ទៅហើយ200ដែលជាចំនួនមួយវាមិនខ្ពស់ពេកទេប៉ុន្តែវាក៏មិនទាបពេកដែរបើប្រៀបធៀបជាមួយនឹងតម្រូវការប្រទេសខ្លះប្រាក់ខែ3000ដុល្លារក៏ប៉ុន្តែទីចុងវត្តចាយអត់គ្រប់ទេព្រោះកាលណាតែការប្រាក់ខែថ្លៃអាចទំនិញវាក៏ថ្លៃដែរស្អីក៏វាថ្លៃគ្រប់ថ្លៃគ្រប់ថ្លៃគ្រប់ទាំងអស់ចឹងទេបានជាយើងត្រូវប្រឹងទាំងអស់គ្នាសាកលវិទ្យាល័យអាស៊ីអឺរ៉ុបជំរុញល្អបំផុតសម្រាប់ឱកាសការងារ